បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ ប្រទេសថៃដោយដែលប្រិមត្តបានជ្រាបហើយកាលពីថ្មីនេះប្រទេសថៃកំពុងតែជួបវិបត្តិធ្ងន់ធ្ងរដោយប្រទេសកម្ពុជាគឺបញ្ហាឆ្លងរាលដាលជំងឺកូវីដ-19ហើយជំងឺនេះបានឆក់យកជីវិតរបស់ប្រជាពលរដ្ឋថៃជាច្រើនអ្នកមកហើយនៅពេលកន្លងមកហើយនឹងបច្ចុប្បន្នយ៉ាងណាមិញហេតុការណ៍នេះដូច្នេះហើយ ហើយទើបប្រទេសថៃមានការជំរុញឲ្យប្រជាពលរដ្ឋរបស់ខ្លួននាំគ្នាទទួលវ៉ាក់សាំងឲ្យបានគ្រប់គ្រប់គ្នាដើម្បីកាត់បន្ថយហានិភ័យក្នុងប្រឈមជាមួយនឹងវីរុសកូវីដ-19នេះដោយឡែកអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺមានតារាសម្ដែងដែលល្បីឈ្មោះប្រចាំប្រទេសថៃម្នាក់គឺលោកដុំហាត់រ៉ាគូតារាសម្ដែងរូបនេះក៏បានទៅទទួលវ៉ាក់សាំងប្រឆាំងកូវីដ-19ផងដែរ តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺក្រោយពេលលោកបានទទួលវ៉ាក់សាំងរួចស្រាប់តែលោកទទួលរងផលប៉ះពាល់យ៉ាងខ្លាំងដោយប្រតិកម្មអាឡែស៊ីធ្វើឲ្យលោកដុំហាត់រ៉ាគូធ្វើជាហើមបបោមាត់ជាខ្លាំងជាមួយគ្នានេះផងដែរតារាសម្ដែងលោកដុំហាត់រ៉ាគូបានបញ្ជាក់ថានេះគឺជាផលប៉ះពាល់នៃការចាក់វ៉ាក់សាំងដែលមាន ភាពខុសគ្នាចំពោះមនុស្សម្នាក់ម្នាក់ហើយរូបលោកក៏បានធ្វើឲ្យការលើកទឹកចិត្តនិងជូនពរឲ្យមនុស្សគ្រប់គ្នាឆ្លងផុតពីរយៈពេលដ៏លំបាកមួយនេះផងដែរក្រោយឃើញបែបនេះធ្វើឲ្យអ្នកគាំទ្ររបស់លោកជាច្រើនអ្នកបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងពីបញ្ហាសុខភាពរបស់លោកលើសពីនេះទៅទៀត អ្នកគាំទ្របានជូនពរឲ្យគាត់ឆាប់ជាសះស្បើយពីបញ្ហាមួយនេះផងដែរប្រិមត្តបាទចង់ជៀសកាន់តែច្បាស់សូមបាទសូមទស្សនាបាទរូបភាពដូចខាងក្រោមនេះបាទឥឡូវនេះតារាសម្ដែងថៃបាទលោកហាដុំហារ៉ាគូគឺជាតារាសម្ដែងមួយរូបបាទដ៏មានបាទប្រជាប្រិយភាពបន្ទាប់ពីគាត់បានទទួលវ៉ាក់សាំងប្រឆាំងកូវីដ-19បាទធ្វើឲ្យបាទបបោរបស់បបោមាត់របស់គាត់ហើមតែម្ដងបាទ បាទព័ត៌មានមកមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណនិងសូមជម្រាបលា